ស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ page រៀនភាសាចិន Flower តោះអ្នកទាំងអស់គ្នាចាប់ផ្ដើមរៀនភាសាចិនជាមួយនឹងនាងខ្ញុំតោះអ្នកទាំងអស់គ្នាពាក្យទី1什麼什麼តើជាអ្វីទី2為什麼為什麼ហេតុអ្វីពាក្យទី3什麼時候什麼時候ពេលណាពាក្យទី4誰誰នរណាពាក្យទី5誰的誰的នរណាពាក្យទី6哪兒哪兒កន្លែងណាពាក្យទី7哪個哪個មួយណាពាក្យទី8怎樣怎樣របៀបណាចាបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងរៀននៅពាក្យ6ពាក្យអរគុណសម្រាប់ការទស្សនា page យើងខ្ញុំអរគុណច្រើន謝謝大家。